ន្ត្រីជាន់ខ្ពស់ UN ដាក់សម្ពាធឲ្យមេដឹកនាំយោធាមីយ៉ាន់ម៉ាដោះលែងអ្នកទោសនយោបាយមន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិ UN បានលើកឡើងថាលោកស្រីបានជំរុញមេដឹកនាំយោធាមីយ៉ាន់ម៉ាឲ្យដោះលែងអ្នកទោសនយោបាយនិងបញ្ឈប់ការកាត់ទោសប្រហារជីវិតក្នុងដំណើរទស្សនកិច្ចដ៏កម្រមួយចំពេលមានកំណើនអំពើហិង្សានៅក្នុងប្រទេសប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ថាលោកស្រីនូអេលីនហៃហ្សឺបានធ្វើដំណើរទៅដល់រដ្ឋធានីណៃពីដោកាលពីល្ងាចថ្ងៃអង្គារទី16ខែសីហាហើយត្រូវបានស្វាគមន៍ដោយមន្ត្រីក្រសួងការបរទេសមីយ៉ាន់ម៉ាមុនពេលជួបប្រជុំជាមួយប្រមុខយោធាលោកមីនអងឡាំងនៅថ្ងៃពុធលោកស្រីហៃហ្សឺបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយដោយ UN ថាដំណើរទស្សនកិច្ចរបស់ខ្ញុំគឺដើម្បីបង្ហាញពីការព្រួយបារម្ភរបស់អង្គការសហប្រជាជាតិនិងស្នើឲ្យមានចំណាត់ការជាក់លាក់ណាមួយដើម្បីកាត់បន្ថយចំនួននិងការរងទុក្ខវេទនារបស់ប្រជាជនលោកស្រីហៃហ្សឺបានជំរុញលោកមីនអងឡាំងឲ្យផ្អាកការកាត់ទោសប្រហារជីវិតនាពេលអនាគតនិងដោះលែងអ្នកទោសនយោបាយទាំងអស់ក្នុងជំនួបដដែលនេះអ្នកទាំងពីរក៏បានពិភាក្សាអំពីទំនាក់ទំនងរវាងមីយ៉ាន់ម៉ានិង UN ផងដែរប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយមិនបានបង្ហាញព័ត៌មានលម្អិតបន្ថែមទៀតនោះទេលើពីនេះលោកស្រីក៏បានស្នើសុំជួបជាមួយលោកស្រីអ៊ុងសានស៊ូជីនិងបានស្នើសុំឲ្យមានការដោះលែងទីប្រឹក្សាម្នាក់ជាសេតវិទូអូស្ត្រាលីគឺលោកសៀនទូណែលដែលត្រូវបានឃុំខ្លួនក្នុងអំឡុងពេលរដ្ឋប្រហារក្នុងខែកុម្ភៈឆ្នាំ2021គូបញ្ជាក់ថាប្រទេសមីយ៉ាន់ម៉ាបានស្ថិតក្នុងភាពចលាចលចាប់តាំងពីយោធាបានផ្ដួលរំលំរដ្ឋាភិបាលជាប់ឆ្នោតដែលដឹកនាំដោយលោកស្រីអ៊ុងសានស៊ូជីជាម្ចាស់ជ័យលាភី Nobel កាលពីដើមឆ្នាំមុននិងបានបើកការបង្ក្រាបបង្ហូរឈាមលើក្រុមប្រឆាំង